100មកតា បនអូយអាថឹកអាថមណាក្មួយអើយជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងឃ្លាតឡើយណាចៅណាតានឹងមកពីនោះមកពីភូមិកិច្ចវេះឃុំកេងប្រវាញ់នៅខាងស្វាយទៀបអូមួយអើយ ចុះស្វាយរៀងដល់ដែលលឺភូមិឃុំហ្នឹង តា អា យើង ចាំតែជោគជ័យអត់ទេយើងទៅនៅវត្តនៅវាយើងនិយាយច្រើនដូចជាថាហូហែចឹងណាចៅ ទៅហូតទៅ ជូនពរឲ្យចៅសំណាងល្អកាន់តែការកមកាន់តែជោគជ័យ ច្រើនពេកហើយតាបានហើយ បាយណា ប៊ីចេងម៉ាក់ EE ជាប៊ីចេងមានសុវត្ថិភាពបំផុតសម្រាប់បងប្អូនអ្នកប្រើប្រាស់ដោយប៊ីចេងនេះផលិតចេញពីដើមអំពៅធម្មជាតិរីឯការវេចខ្ចប់ប្រកបទៅដោយស្តង់ដារខ្ពស់មានប្រភពផលិតច្បាស់លាស់ចេញពីប្រទេសកូរ៉េ សូមអញ្ជើញហើយអង្គលោកអ្នកនាងក្រុមក្រុមសាពីងអើយទាំងប្រុងអើយស្រីមួយអើយក្មួយអើយចាប់មាក់ចាប់ផលអីអត់ទេ ខ្ញុំនៅជាមួយគេដែរទេខ្ញុំចាំខ្ញុំទៅប្រាប់ម្ចាស់គេឲ្យ តាអញ្ជើញមកពីណាអូជំរាបសួរលោកតាអញ្ជើញមកពីណាលោកតា ក្មួយម្ចាស់ផ្ទះម្ចាស់ដីនេះក្មួយអី បាទ អូតានឹងមកពីនោះមកពីភូមិកិច្ចវេះឃុំកេងប្រវាញ់នៅខាងស្វាយទៀបអូមួយអើយ ចុះស្វាយរៀងដល់ដែលលឺភូមិឃុំហ្នឹង ភូមិនៅក្នុងហ៎ភូមិនៅក្នុងនៅ អូ ក្នុង គីឡូអ្នកតាមតំបន់គេហៅឈ្មោះអញ្ចឹងហ្នឹងយ៉ាង ហ្នឹងហើយហ្នឹងហើយក្មួយហើយហើយក៏ឆ្លងកាត់ដល់មុខផ្ទះក្មួយដីក្មួយគឺបើកទ្វារមកហើយតែចេះអីឃើញថាលោកអុកញ៉ាអូលោកអុកញ៉ាអូព្រះហើយសាច់អត់ចេះក៏បើឃើញថារូបរាងដឹងថាអ្នកលោកអុកញ៉ាហើយអញ្ចឹងមើលក្មួយចៅអីមានទធាជ្រះថ្លាអីអាចថាចូលជាបច្ច័យដើម្បីកសាងឲ្យឆ្លាថទៀន អូបាទហើយជិះជិះម៉ូតូធំមកមែនតា អត់អីទេពីអ្នកតានេះដាក់កង់លើលមមកលើបបោឡានមកពីខាងស មិន មិនដល់ មានមួកសុវត្ថិភាពម៉ូតូធំ មួកនេះយើងចេះតែការពារទៅយើងយើងបាច់បែកក្បាល អូបាទតា គ្រោះថ្នាក់អីចឹងទៅយើងមើលមិន អី ឃើញ ទេតាចូលបច្ច័យខ្លះខ្លះ ហ្នឹងអូយមានតែធាមមានម្ចាស់ថ្លៃហើយហើយតែគេអ្នកមាន រៀល ចិត្តជ្រះថ្លាម្ចាស់ 100មកតា បនអូយអាថឹកអាថមណាក្មួយអើយជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងឃ្លាតឡើយណាចៅណា សាធុតាមានមានថែមទៀតមានឲ្យថែមទៀត